ដើម្បីរៀបចំកម្មវិធីពិធីកាត់ខ្សែបូសូមស្វាគមន៍រដ្ឋមន្ត្រីមន្ត្រី នៅក្នុងឱកាសពេលព្រឹកនេះគឺដំណើរនិមន្តនៃព្រះឧបជាព្រះឧបគុណក្នុងទីជាប្រាំទីសង្ខេតក៏ដូចជាប្រាំទីសង្ត្រប់និងម្ចាស់ទីការបដាវត្តក៏បាននិមន្តមកកាន់ទីអារាមរបស់ផងយើងគ្រប់គ្រាន់ហើយការរៀបចំនៅសិលធម៌ដើម្បីនឹងប្រពន្ធនៅកម្មវិធីសម្ពោធក៏ដូចជាកម្មវិធីកសិបូនៅឱកាសពេលនេះក៏ឃើញថាមានរបៀបរៀបរយដើម្បីនឹង ຈັດແຈງໃນຄະນະທີ່ແຮດໂດຍຊ្នោះໃຫ້ຂ້ອຍປະກາດນາອາດມາພຽບໃນບານການຈັດຕັ້ງອັມປີຄະນະຈັດຕັ້ງໃນຄະນະທີ່ໄດ້ບານຈລະນາໂນພິທີກັດເສບໂອແນວການພິປະນີ້ປະທົມສົມນະມັດສະການຈົ່ງປໍປະຣະຣັດນະໄຕໂດຍສິດໃດຄົບໃນສົມຄົບລຶກປະວິນຍານຂັນວິນຍານຂັນໃນປົບພະວິຣະສະມະນະປົບພະວິຣະບໍລະນະລີຄົບສະໄໝກາລໂດຍສິດໃດນຶກລຶກ សូមក្រាបថ្វាយបង្គំចំពោះព្រះឧបជាបណ្ឌិតជាប្រគុណគ្រប់ព្រះអង្គដែលមានព្រះវត្តមានដល់បងប្អូនក្នុងឱកាសពេលនេះដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមជម្រាបពរគណៈកម្មការពុទ្ធបរិស័ទដែលបានអញ្ជើញមកក្នុងឱកាសពេលព្រឹកនេះដោយសេចក្តីរាប់អាននិងសេចក្តីស្និទ្ធស្នាលកម្មវិធីដែលនេះឱកាសពេលព្រឹកនេះរួមមានពីចំណិចសំខាន់ចំណិចទី1គឺសិល្បៈ ដើម្បីអំណបានសម្ពោធឆ្លងសមណៈកាត់ក៏ដូចជាឆ្លងគ្នាហើយនឹងចំណែកទី2គឺកម្មវិធីសាសនានិយមកិច្ចគឺកម្មវិធីកាសេបូដើម្បីសម្ពោធឆ្លងហើយដូច្នោះហើយដើម្បីចូលកាន់កម្មវិធីនៅឱកាសពេលនេះសូមអញ្ជើញក្រុមរបាំប្រជាប្រិយខ្មែររបស់ផងយើងរៀបចំអង្គប្រាណដើម្បីនឹង ចូលសម្ដែងប្រគេនក៏ដូចជាជូនទស្សនីយភាពនៃរបាំប្រជាប្រិយដើម្បីគណៈធិបតីក៏ដូចជាភ្ញៀវកិត្តិយសជិតថ្ងៃ 3